ហឹងខ្លាញ់ក្តាមនៅសុកសែមានអីមានអាំងខ្លាញ់ក្តាមនៅពេញយូរហើយអឺមកវីដេអូទេមិនអត់ទឹកមិនចោលហ្នឹងទៅវាយដាក់ទៅអស់ហ្នឹងទឹកចិត្តខ្លាញ់យេតែហ្នឹងចង់ធ្វើប្រពន្ធញ៉ាំមកដល់នេះដែរបាទអាយគេមកលេងមកចាប់ដល់តាមមកឈប់ញ៉ាំអង្គខ្លាញ់ក្តាមហ្នឹងមិនបាយស្អីហ្នឹង